ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីជាថ្មីចាសដែលមានចំណងជើងថាអស់អីនិយាយរូបព្រះព្រំដែលជារូបដូនតាខ្មែរត្រូវបានដេញទុំសាក់រូបនេះលើកំភួនជើងរោងការិគុណប្រងព្រាត ចាតោះមិនមែនជាតារាល្បីឈ្មោះបោះសម្លេងខ្លាំងខ្លានឹងគេតារាចម្រៀងប្រុសនិនទុំក៏មិនរាប់ជាតារាដែលបាត់មុខអស់ល្បីពីវិថីសិល្បៈនោះឡើយជាស្ដែងបាត់ថ្មីរបស់រូបលោកតែងទទួលការគាំទ្រពីស្រទាប់យុវវ័យយ៉ាងខ្លាំងយ៉ាងណាមិញងាកទៅមើលជីវិតឯកជនវិញតារាប្រុសរូបនេះ ក៏ត្រូវមហាជនស្គាល់ច្បាស់ថាចូលចិត្តសិល្បៈនៃការសាក់រូបលើដងខ្លួនដោយហេតុលើរាងកាយរបស់រូបលោកពោពេញដោយរូបស័ក្តិដែលធ្វើឲ្យក្មេងៗនិយមសេរីភាពកាន់តែចូលចិត្តរូបលោកប្រុសស្តាយមួយនេះផ្ទុយទៅវិញស្រាប់តែ បើកបង្ហាញរូបសាក់ថ្មីមិនទាន់បានមួយថ្ងៃស្រួលបួលផងតារាប្រុសនេនទុំត្រូវរងការរិះគន់យ៉ាងឥតសំចៃពីមហាជនក្រោយចំណាយពេលទៅដល់21ម៉ោងទើបប្រួចរាល់ដោយគេឯងគិតថារូបព្រះព្រំដែលជារូបដូនតាខ្មែរមិនគួរសាក់លើកំភួនជើងឡើយព្រោះរូបតំណាងមួយនេះ ត្រូវប្រជាជនខ្មែរនាំគ្នាគោរពក្រាបសំពះសឹងគ្រប់គ្រប់គ្នាចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎សូមអរគុណសូមជម្រាប